សូមស្វាគមន៍មកកាន់វីដេអូមេរៀនទស្សនាភាគ1មេរៀនទី2ចាប់ពីមេរៀនទី2តទៅគឺយើងនឹងរៀនរាប់ចង្វាក់ហើយអ្វីបានជាយើងទៅរៀនរាប់ចង្វាក់ក្នុងការដែលយើងអាចរៀនរាប់ចង្វាក់បានចេះរាប់ចង្វាក់បានយ៉ាងត្រឹមត្រូវនៅពេលដែលយើងរៀនបទថ្មីគឺយើងនឹងដឹងថាតើយើងលេងខុសឬក៏លេងត្រូវហើយបើសិនជាលេងត្រូវដោយសារហេតុអីបើលេងខុសគឺលេងខុសដោយសារហេតុអីហើយយើងកែយ៉ាងម៉េចដើម្បីឲ្យវាត្រូវវិញនឹងងាយស្រួលផងដែរនៅពេលដែលយើងចង់ចាប់បទថ្មីណាមួយដោយប្រើតិចគឺយើងលេងទៅគឺវាត្រូវចង្វាក់ជាមួយនឹងគេតែម្ដងអញ្ចឹងនៅក្នុងការដែលយើងរាប់ចង្វាក់នេះគឺមានតែ4ទម្រង់ទេដែលយើងបានដកស្រង់តាមបទពិសោធន៍យើងកន្លងមករបស់លោកអ្នកគ្រូហើយនឹងជាកំហុសបច្ចេកទេសដែលភាគច្រើនសិស្សតែងតែធ្វើទោះបីជាសិស្សរៀនលេងបានយូរឆ្នាំក៏ដោយប៉ុន្តែនៅតែខុសត្រង់ចំណុចហ្នឹងអញ្ចឹងជាសរុបទៅគឺយើងមាន4ទម្រង់តែនៅក្នុងមេរៀនវីដេអូទី2នេះយើងនឹងរៀនទម្រង់ទី1ការតាក់ដៃទៅតាមទម្រង់ទី1សិនបន្តមកទៀតបាននៅមេរៀនវីដេអូបន្តនោះយើងរៀនកូដជាមួយឧបករណ៍បាទឥឡូវនេះសូមមើលនៅក្នុងវីដេអូខាងក្រោមនេះយើងមានណោតមួយជួរអញ្ចឹងបាទណោតមួយជួរហើយយើងខាងក្រោមហ្នឹងគេដាក់អក្សរខ្មែរលេខអង់គ្លេសតិចទៅហ្នឹងបាទ1 + នឹង3 4 1 + នឹង3 4រហូតមកហើយអញ្ចឹងទៅអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាហើយមានទៀតប្លុកវាមាន4ប្លុកបាទយើងមើលប្លុកទី1ប្លុកទី2ប្លុកទី3ប្លុកទី4អញ្ចឹងយើងនឹងមើលប្លុកទី1មុនគេប្លុកទី1យើងមានណោតតួខ្មែរមានចុចតួទំព័រនិងតួសចំពោះរបៀបដែលយើងសម្គាល់ថាតួខ្មែរមានចុចណាវិនាទីលេងយ៉ាងម៉េចនេះគឺមាននៅក្នុង caption ខាងលើអញ្ចឹងសូមទន្ទេញខ្លឹមសារនឹងចាំឲ្យស្គាល់ទៅនៅពេលដែលយើងរៀនបទគឺងាយស្រួលតែម្ដងឥឡូវខ្ញុំនឹងបង្ហាញអំពីរបៀបផ្ទះដៃតួខ្មែរមានចុចមុនគេតួខ្មែរមានចុចនេះគឺអាក្បារអបអខ្មែរមានចុចបន្តិចហ្នឹងយើងហៅតួខ្មែរមានចុចរយៈពេលរបស់វាគឺ1វិនាទីកន្លះបាទអញ្ចឹងមុននឹងយើងចាប់ផ្ដើមផ្ទះដៃបាទយើងប្រើការផ្ទះដៃនេះដំណើរការលេងត្រូដោយសារហេតុអីមេរៀនអននេះគឺយើងត្រូវការហាត់គ្រប់ទីកន្លែងទាំងអស់ហាត់ឲ្យបានច្រើននៅក្នុងមួយថ្ងៃហ្នឹងអញ្ចឹងពីច្រើនយើងទៅធ្វើការឬក៏ទៅសាលាយើងមិនអាចកាន់ឧបករណ៍ត្រូវទៅបានទេបើទោះជាការយកទៅបានគឺយើងមិនអាចលេងបានដែរអញ្ចឹងអ្វីដែលល្អបំផុតគឺយើងផ្ទះដៃអនុវត្តជាមួយនឹងការផ្ទះដៃនៅលើតុឬក៏ការគូសតុតិចៗហ្នឹងបាទផ្ទះដៃក៏បានគូសតុក៏បានឬក៏គូសផ្លូវតិចៗក៏បានតែធ្វើម៉េចឲ្យជាមួយនឹងទម្រង់ទី1របស់យើងបាទការដែលយើងច្បាស់ជាមួយនឹងចង្វាក់ហើយគឺបីដូចជាយើងជាអ្នកដែលមានទេពកោសល្យពីកំណើតអញ្ចឹងបាទហ្នឹងជាការដែលយើងបន្តទេពកោសល្យរបស់យើងតាមរយៈការរាប់ចង្វាក់ដែរអញ្ចឹងឥឡូវយើងមើលតួខ្មែរមានចុចមុននឹងផ្ទះដៃតួខ្មែរមានចុចយើងរាប់ចោល4សិនយើងរាប់ឲ្យនេះ1 2 3 4 1បាទហ្នឹងអញ្ចឹងតែយើងផ្ទះដៃចាំលេខមកបាទគឺលេខ1បាទតោះទៅទាំងអស់គ្នា1 2 3 4ហើយនេះនេះយើងហៅថា1វិនាទីក៏តែអ្វីដែលយើងចាំផ្ទះដៃគឺតួខ្មែរមានចុច1វិនាទីកន្លះអញ្ចឹងយើងផ្ទះដៃបែបនេះ1 2 3 4 1បាទគឺយើងលាងដៃអញ្ចឹងយើងអត់លាងទេតែយើងលាងដៃនេះទៅដើម្បីបញ្ជាក់ថាវាគ្រប់1វិនាទីកន្លះហើយបាទឥឡូវយើងទៅទាំងអស់គ្នា3ដងលើកទី1 1 2 3 4 1បែបនេះលើកទី2 1 2 3 4 1 2 3 4 បាទលើកទី3 1 2 3 4 1 បាទនេះគឺតួខ្មែរមានចុច1វិនាទីកន្លះហើយចងចាំថាគ្រប់បទទាំងអស់កាលណាមានតួខ្មែរមានចុចច្បាស់ជាមានទំពក់កន្លះវិនាទីនៅពីក្រោយវាបាទតួទំពក់នេះយើងសម្គាល់ដោយសារតែមានកតុយបន្តិចកោងបន្តិចនេះយើងហៅតួទំពក់កន្លះវិនាទីតែពីហ្នឹងលេងហើយយើងចូលដល់ថ្មីភ្លាមអញ្ចឹងនៅក្នុងហ្នឹងវាមានពាក្យថានឹង3យើងភ្ជាប់មួយខមួយទៀតអាខអសនៅក្នុងច្បាប់ទី3អញ្ចឹងនឹង3នេះតែបែបនេះលឿនបែបនេះបាទឥឡូវនេះយើងនឹងសាកភ្ជាប់តែ3គ្រាប់នឹងចូលគ្នាគឺបែបនេះ1 2 3 4 1 3 បែបនេះបាទមកទៀត1 2 3 4 1 3បាទយើងមើលទៀតអញ្ចឹងយើងបានតួខ្មែរមានចុច1វិនាទីកន្លះតួទំពុះកន្លះវិនាទីឥឡូវយើងមើលកន្លែងលេខ3ដែលយើងលេខខាងលេខ3នេះហ្នឹងវាគឺជាតួសយើងហៅថាវាជាតួសដោយសារតែក្បាលរបស់វាពណ៌សហើយមានជើងត្រង់មួយអញ្ចឹងតួសរយៈពេលរបស់វាគឺ2វិនាទីលេងហើយយើងត្រូវរាប់ថែមមួយដោយសារវានៅចាំចង្វាក់ទី3អញ្ចឹងយើងរាប់ថែមមកទៅជា4អញ្ចឹងចាំមើលទាំងអស់នេះតើ4នេះយើងផ្ទះដៃអត់1 2 3 4 1 2 3 4បាទ
សូមបញ្ជាក់ថាបច្ចេកទេសនេះគឺយើងអាចរៀនបានគ្រប់វ័យទាំងអស់មិនថាក្មេងមិនថាចាស់ទេគឺយើងរៀនតាមបែបហ្នឹងងាយស្រួលក្នុងការចងចាំហើយធ្វើឲ្យច្បាប់នៅក្នុងខ្លួនរបស់យើងថេរបាទអញ្ចឹងទៅម្ដងទៀតទាំងអស់គ្នាយើងអនុវត្ត3ដងបាទលើកទី1 1 2 3 4 1 2 3 4បាទលើកទី2 1 2 3 4 1 2 3 4 លើកទី3 1 2 3 4 1 2 3 4បាទតែយើងតែដៃប៉ុណ្ណឹងយើងហៅថាមួយមើលសៀនេះប៉ុណ្នេះបាទប៉ុណ្ណឹងយើងហៅថាមួយមើលសៀបាទអញ្ចឹងនៅពេលដែលទស្សនាវីដេអូទី2នេះហើយសូមនៅផ្ទះអនុវត្តរៀនតែដៃមួយមើលសៀឲ្យស្ទាត់បន្តមកទៀតសាកល្បងតែដៃពីរមើលសៀជាប់គ្នានៅពេលដែលតែដៃពីរមើលសៀរួចហើយយើងនឹងចាំជួបគ្នានៅក្នុងវីដេអូទី3ដើម្បីផ្ទៀងផ្ទាត់ទាំងអស់គ្នាថាតើការតែដៃពីរមើលសៀដូចគ្នាឬខុសគ្នាហើយតើតែដៃពីរមើលសៀរបៀបម៉េចទើបនឹងត្រូវបន្តមកទៀតយើងនឹងអនុវត្តនៅលើទូរស័ព្ទរបស់យើងតែ